nếu cứ để một ai phun thật sét phun thật vào bã chân đi bờ sân chưa miền nào từ nay ở quay mình đã bị đáy vẫn đang lo rằng nào thế gì men rút bộ anh đang là kì thế máu hay suốt គិតគិតនៅតែខខំកំកាយនៅតែមានកំហុសអ្វីយើងធ្វើគេមិនដែលឃើញសោះនៃសតាំងគូចាំមិនជាលោកខ្ញុំធ្លាប់កាត់មកជាក្មេងធម្មតាដើរដេកឌូនៅទីជួបបញ្ហាគេរៀងក្នុងខ្លាចខ្ញុំមានកាសាឡាគ្រឿងមានបាំងមុខលូមុខគ្រួសាររួចពួកឯងមករយគេអញមករពួកឯងណាអឺបើពួកឯងចង់បានសោកហ៎ចាំឲ្យលុយមកពួកឯងចង់មកប្លន់លុយអញចូលហងខ្លាហើយមិនកាត់តែចេញវិញស្រួលណាពួកឯងណាពៀបដូចជាស្កាយពីក្បាលចឹងណែពួកឯងចង់ងប់ទាំង3ទាំង4ទាំង5អ្នកហ្នឹងមែនណាឆ្លំបានអីនេះបានអាយយកមកដល់ហើយអីគេបងលីអូលីអូលីអូលហើយគូតមិនដាអែមឡយបងហ៎មិនកំងៃសែនទេបងប្របាក់ចិត្តប្របាក់ចិត្តនឹងគេស្នាគុំប្របាក់ចិត្តពេកសង្សារបងឯងប្រុសច្រើនណាស់តាមពិតវាមែនទេមានណាមួយឲ្យគង់ទៅដឹងឯងបងសួរថ្ងៃមួយមើលសួរពីក៏បានណាបងឯងដើរក្នុងវិស័យកັບចាក់ហោះម៉ូតូលួចគេប្លន់គេធ្វើអំពើថោកទាបដូចឆ្កែក្នុងសម្រាមនេះបងឯងជួបស្អីខ្លះបញ្ហាបញ្ហាខ្លះច្រើនរៀបរាប់ត្រួសត្រួសមកចង់ដឹងបាក់ញ័យបាក់ញ័យមកយាតចេញហើយបានយាតចេញប្របាក់នឹងទទួលយកអារម្មណ៍ពេលនេះនៅពេលដែលបងឯងពងទៅសេតពងទៅប្របាក់ចិត្តនេះបើសិនជាមានអាណាតនីឲ្យយើងវាយម្នាក់ពីរដៃមិននឹងល្អយ៉ាងណាទេយីមែនបងហ៎រួចពួកអានឹងអាណាគេពីមកឲ្យជួយគិតនៅតែខខំកំកាយនៅតែមានកំហុសអ្វីយើងធ្វើគេមិនដែលឃើញសោះនៃសតាំងគូចាំមិនជាលោកខ្ញុំធ្លាប់កាត់មកជាក្មេងធម្មតាដើរដេកឌូនៅទីជួបបញ្ហាគេរៀងក្នុងខ្លាចខ្ញុំមានកាសាឡាគ្រឿងញៀនបាំងមុខលូមុខគ្រួសារតើជីវិតទៅជាយ៉ាងណាបើគេមិនខ្វល់បែរនឹងខ្ញុំនេះមានតែមួយអ្នកណាមសោះងាជីវិតឲ្យគេមើលថាជាពីរដងផងវ៉ាន់បេកមកវិញហេរួចពួកឯងមករយគេអញមករកពួកឯងណាអឺពួកអញអត់ចង់មានរឿងជាមួយពួកឯងទេបើពួកឯងចង់បានសុខចាំឲ្យលុយមកស្អីគេចង់មកប្លន់លុយអញនឹងបងអញផងអីក៏លុយម្លេះលុយម្លេះប្រូចង់ងាប់មែនហ្នឹងហ៎ពួកឯងចង់មកប្លន់លុយអញចូលហងខ្លាហើយមិនកាត់តែចេញវិញស្រួលណាស្អីគេពួកឯងតាំងខ្លួនជាខ្លាពួកឯងណាពៀបដូចជាស្កាយពីក្បាលចឹងអូហូស្អីគេស្អីគេណែនិយាយលយម្លេះស្កាយស្អីគេពួកឯងពួកឯងចង់ងប់ទាំង3ទាំង4ទាំង5អ្នកហ្នឹងមែនណាឆ្លំងប់តែ3អ្នកបានហើយងប់5អ្នកដោយអញនិងបងប្រុសរបស់អញបានហើយពួកឯងឈប់ឆ្លោះគ្នាអើយនេះបានអាយយកមកដល់ហើយហិញកាប្រកាច់មកយកពីបាននេះគេបងបងកំបងពូវាអវ៉ាន់ណាបើអត់សុតណាគុំសង្ឃឹមថាពូឲ្យចេញពីទីនេះបានអញមិនដឹងហ៎ហើយប្រកាច់មកមើលអីគេបងលីអូលីអូព្រះជាម្ចាស់ហីកំងលីអូមកហើយត្រូវអត់អើហីពួកឯងក៏អញ្ចឹងដែរគាត់តែយកលីអូឲ្យបងអញសោះដូចធ្វើសង្គ្រាមម្នាក់កាន់សិតដបងពួកអាឆ្កួតនេះហីពួកឯងនិយាយទៀតចាប់ឲ្យលុយមកឲ្យលុយវាអេឲ្យបងតំបន់ពួកឯងតាក្រួយមើលឆ្កែផង
ខាំអញណែកុំសុបាយចិត្តវិញវើយអញធ្វើសោចពួកឯងកុំបានចិត្តតាវ៉ាន់នឹងមិនសុទ្ធទេពួកឯងងាប់ទាំងអស់ឯងបើមើលលុយមកពួកយើងទៅវិញតើតើតើបាច់មើលបើហ្នឹងតើមើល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 ឆែកមើលមើលលុយឯងជុំពួកនេះអត់បោកយើងទេបាទលីអូលហៃគូតចាញ់បោកវាហើយតែញ៉ោះប្រហែលចិត្ត1000ដុល្លារពួកអានឹងអត់រួចខ្លួនទេតោះត្រោវាចប់ទិញលីអូលហៃគូតពួកអង្គថោកទាបមែនរស់ស៊ីខ្មោច